ពុកម៉ែជួយកូនផងកូនមិនចង់សម្លាប់មនុស្សទេថ្ងៃនេះខ្ញុំមានរឿងពិតមួយចង់មកនិយាយប្រាប់អ្នកទាំងអស់គ្នាដែលសាច់រឿងពិតមួយនេះដែរខ្ញុំបានទទួលពីបងស្រីដែលឈ្មោះចន្ទាដែលគាត់រស់នៅក្នុងភូមិមួយនៅក្នុងខេត្តកំពង់ធំតែគាត់សុំមិនបញ្ចេញភូមិស្រុកទេដោយមានគ្រួសារមួយគាត់មានសមាជិក5នាក់ដោយកូនស្រីច្បងរបស់គាត់បានបញ្ចប់ការសិក្សាថ្នាក់ទី12ក៏បានមកបន្តការសិក្សាបន្តនៅទីក្រុងភ្នំពេញនៅក្នុងអំឡុងឆ្នាំ2008-2009កូនស្រីរបស់គាត់បានមកបន្តការសិក្សានៅទីក្រុងភ្នំពេញថ្ងៃមួយនៅពេលដែលមានបុណ្យជាតិដូចជាបុណ្យភ្ជុំបិណ្ឌក៏តម្រូវឲ្យកូនស្រីរបស់គាត់ធ្វើដំណើរត្រឡប់ទៅផ្ទះវិញដើម្បីជួបជុំគ្រួសារនិងធ្វើពិធីបុណ្យទៅតាមប្រពៃណីនៅពេលដែលកូនស្រីរបស់គាត់បានមកដល់ផ្ទះកូនស្រីរបស់គាត់ក៏បានងើបពីព្រលឹមដើម្បីធ្វើម្ហូបអាហារសម្រាប់យកទៅប្រគេនលោកដោយហេតុថាជាគ្រួសារធម្មតាហើយក៏ជាគ្រួសារកសិករមួយដែលរស់នៅក្នុងភូមិរៀងដាច់ស្រយាលពីទីរួមខេត្តមធ្យោបាយក្នុងការធ្វើដំណើរទៅវត្តគឺគាត់ធ្វើដំណើរដោយថ្មើរជើងមូលហេតុដែលគាត់ធ្វើដំណើរដោយថ្មើរជើងដោយសារវត្តដែលគាត់បានទៅគឺជាវត្តមួយដែលនៅក្នុងភូមិក្បែរគាត់ដែរផ្លូវដែលគាត់បានធ្វើដំណើរទៅគឺអមទៅដោយប្រឡាយទឹកនិងវាលស្រែស្របជាមួយរដូវវស្សាផងនៅផ្លូវដែលគាត់បានធ្វើដំណើរគឺមានទឹកមានផុកដែលធ្វើឲ្យអ្នកធ្វើដំណើរទៅរៀងមានឧបសគ្គបន្ទាប់ពីគាត់បានធ្វើដំណើរទៅជាមួយប្អូនស្រីរបស់គាត់ម្នាក់នៅពេលដែលបានប្រគេនចង្ហាន់ដល់ព្រះសង្ឃនិងវេរួចរាល់គាត់ក៏បានធ្វើដំណើរត្រឡប់មកផ្ទះវិញនៅពេលដែលកូនស្រីរបស់គាត់បានធ្វើដំណើរមកផ្ទះវិញគាត់ក៏បានឲ្យប្អូនរបស់គាត់តាមមកមុនគាត់ក៏បានចុះទៅលាងជើងនៅក្នុងទឹកត្រពាំងក្បែរនោះដោយទឹកត្រពាំងដែលគាត់បានចុះនោះមានជម្រៅរាក់ដែលមិនអាចនឹងធ្វើឲ្យគាត់លង់ទឹកនោះបានទេបន្ទាប់ពីប្អូនរបស់គាត់បានធ្វើដំណើរទៅដល់ផ្ទះអស់រយៈពេលរៀងយូរបន្តិចគួរសមដែរប្អូនរបស់គាត់ក៏មានការឆ្ងល់ថាហេតុអីបានជាបងស្រីរបស់គាត់នឹងមិនទាន់ត្រឡប់មកផ្ទះវិញព្រោះដោយសារមុននឹងគាត់បានឲ្យប្អូនរបស់គាត់នឹងដើរមកមុនគាត់សុំចុះលាងជើងបន្តិចសិនដោយសារធ្វើដំណើរមកពីវត្តនឹងគឺគាត់មានប្រឡាក់ទឹកភក់នៅតាមផ្លូវដោយហេតុចាំបងស្រីយូរទៅនៅមិនឃើញបងស្រីត្រឡប់មកផ្ទះវិញទើបធ្វើឲ្យប្អូនស្រីរបស់គាត់ក៏បានដើរត្រឡប់ក្រោយមករកបងស្រីនៅកន្លែងត្រពាំងទឹកនោះវិញនៅពេលដែលប្អូនស្រីរបស់គាត់ដើរត្រឡប់មកវិញនៅមាត់ត្រពាំងទឹកក៏មិនបានឃើញបងស្រីដែរឃើញតែស្បែកជើងដែលគាត់បានទម្លាក់នៅក្បែរនោះប្អូនស្រីក៏បានព្យាយាមស្រែកហៅឈ្មោះបងស្រីតែមិនឮបងស្រីឆ្លើយជាហេតុធ្វើឲ្យប្អូនរត់ទៅផ្ទះក៏បានប្រាប់ម្ដាយហើយនឹងឪពុកថាបាត់បងស្រីហើយម៉ែព្រោះមុននឹងគាត់ប្រាប់ខ្ញុំថាគាត់ចុះលាងជើងនៅត្រពាំងទឹកបន្តិចគាត់ឲ្យខ្ញុំដើរមកមុនឥឡូវខ្ញុំបានដើរទៅរកគាត់វិញហើយតែមិនឃើញគាត់នៅត្រពាំងទឹកទេម៉ែទើបធ្វើឲ្យម្ដាយហើយនឹងឪពុកគាត់ក៏បានផ្អើលឆោឡោក៏នាំគ្នាទៅមាត់ត្រពាំងទឹកនោះក៏បានចុះទៅរកដោយសារតែត្រពាំងទឹកនោះមានទឹកតិចល្មមអ្នកភូមិក៏បានចុះរាវមើលក៏បានឃើញសពរបស់ប្អូនស្រីនៅក្នុងទឹកគ្រប់គ្នាក៏មានការងឿឆ្ងល់ព្រោះដោយសារទឹកនេះរាក់ខ្លាំងណាស់ហេតុអ្វីបានប្អូនស្រីដែលមានវ័យជំទង់អាចលង់ទឹកត្រពាំងនេះស្លាប់បានដោយអ្នកភូមិដែលបានមកចាំរំមើលអ្នកខ្លះក៏គាត់និយាយបែបការគិតរបស់គាត់អ្នកខ្លះទៀតក៏បាននិយាយថាប្រហែលជាប្អូនស្រីគាត់ខ្យល់កដួលផ្កាត់មុខទឹកធ្វើឲ្យគាត់ឆ្លក់ទឹកត្រពាំងនេះស្លាប់បន្ទាប់ពីគាត់បានធ្វើបុណ្យគម្រប់ខួប7ថ្ងៃឲ្យប្អូនស្រីរួចអ្នកភូមិក៏ដូចជាគ្រួសារក៏បានឮនៅសំឡេងចម្លែកដែលសំឡេងចម្លែកនោះដែរគឺជាសំឡេងស្រែកប្រហោយំខ្លាំងឲ្យអ្នកភូមិបានឮ
រហូតដល់ថ្ងៃមួយប្អូនស្រីក៏បានមកពន្យល់សពឪពុកម្ដាយប្រាប់ថាពុកម៉ែជួយកូនផងកូនមិនចង់សម្លាប់មនុស្សនោះទេកូនមិនចង់នៅក្នុងទឹកនោះទេកូនរងាពុកម៉ែជួយកូនផងកូនចង់នៅជាមួយពុកម៉ែសម្រាប់រឿងនេះដែរបង្ហាញឲ្យយើងឃើញថាគ្រប់រឿងដែលបានកើតឡើងមិនមែនម្នាក់សុទ្ធតែចង់ធ្វើនោះទេមិនថាប្រលឹងឬក៏មនុស្សសុទ្ធតែមានរឿងមានតួនាទីរៀងៗខ្លួន